អ្នកគ្នានៅក្នុងការ update ធំរបស់ Free Fire ក្នុង OB ទី52ហ្នឹងគឺមានរបស់ថ្មីច្រើនណាស់តោះឥឡូវទៅមើលទាំងអស់គ្នាអញ្ចឹងទី1គឺយន្តហោះយើងគឺឆេះអ្នកគ្នាហើយយន្តហោះយើងគឺឆេះស្លាប់ទាំងសងខាងអ្នកគ្នាអញ្ចឹងវាហោះលេងត្រង់ដូចមុនគឺវាហោះវីអ្នកគ្នាក៏ប៉ុន្តែនៅការ update ថ្មីហ្នឹងគឺមានទូ over អ្នកគ្នានៅពេលដែលយើង over ចំយន្តហោះឆេះគឺយន្តហោះយើងឆេះអ្នកគ្នាហើយបើសិនជាយើង over ចំទូលក់ item ថោថោមានដូចជាមួយជុលនិង Microwave 4មានរបស់ item ថោថោផ្សេងទៀតអ្នកគ្នាមានច្រើនទៀតអញ្ចឹងគឺថាការ update ថ្មីនៅក្នុង OB 52ហ្នឹងគឺពិតជាលយណាស់តែអ្នកគ្នានៅពេលដែល Free Fire update អញ្ចឹងទៅគឺប្លែកម្យ៉ាងដែរអ្នកគ្នាយើងលេងរងហើយគឺអត់សាំអ្នកគ្នាបដូររសជាតិរហូតអញ្ចឹងហើយទី2អ្នកគ្នា Free Fire ធ្វើការដកទូទីអីវ៉ាន់នៅកន្លែង pick បាត់អ្នកគ្នាក៏ដកចេញបាត់ហើយអញ្ចឹងគឺថានៅក្នុងការ update ធំហ្នឹង Free Fire ធ្វើការដកទូទីអីវ៉ាន់នៅកន្លែង pick បាត់ហើយអត់ដឹងថាមូលហេតុអីទេអ្នកគ្នានិយាយទៅ Free Fire ធ្វើការផ្លាស់ប្ដូរតម្លៃ pick មួយទៅអ្នកគ្នាកន្លែងផ្សេងគឺមានធម្មតាអ្នកគ្នាខ្ញុំអត់ដឹងថាមូលហេតុដែរអ្នកគ្នាហើយខ្ញុំនិយាយមែនខ្ញុំក៏ឆ្ងល់អ្នកគ្នាអត់ដឹងថាមូលហេតុ Free Fire ធ្វើការដកទូកន្លែងទីអីវ៉ាន់ pick បាត់អ្នកគ្នាអត់ដឹងថាមូលហេតុទេខ្ញុំពិតជាសេះថាអ្នកហើយអ្នកគ្នាគិតមិនដែរអ្នកគ្នាការ update ថ្មីហ្នឹងហើយទី3 Free Fire ធ្វើការ update ទៅលើឡានអ្នកគ្នាឡានជាឥឡូវគឺមាន gear អ្នកគ្នា gear ដាក់ទៅជិះលឿនអ្នកជាងមុនអ្នកគ្នាគឺថាលយឡើងទៅអ្នកគ្នារបៀបថាឡាននៅក្នុង Free Fire ឥឡូវគឺដូចឡាននៅក្នុង game Rule of Survival ចឹងអ្នកគ្នាមាន gear បុកចឹងទៅពេលយើងបុក gear ទៅឡានយើងគឺលឿនជាងមុនអ្នកគ្នាគឺលយឡើងទៅអ្នកគ្នាហើយអ្នកគ្នាគិតមិនដែរសម្រាប់ការ update ថ្មីរបស់ Free Fire គឺតែលយអ្នកគ្នាកុំភ្លេច comment ខាងក្រោមមកហើយសម្រាប់ការ update ថ្មីគឺនៅមានច្រើនទៀតអ្នកគ្នាក៏ប៉ុន្តែវីដេអូនេះក៏មានតែប៉ុណ្្នឹងសិនអ្នកគ្នាចាំស្អែកធ្វើវីដេអូតទៀតអ្នកគ្នាហើយអញ្ចឹងអ្នកគ្នាកុំភ្លេចណាចុច follow និងឲ្យវីដេអូនេះផងចាំមើលវីដេអូក្រោយតទៀតអ្នកអរគុណច្រើន bye bye អ្នកគ្នា។